អាឯងជាអ្នកណាអាស្បូវមាសអាយ៉ាអអូយអាស្បូវមាសឯងមករកឯងក្នុងផ្ទះរបស់ឯងទាំងយកបាត្រៀតដូចនេះមិនក៏ឯងមិននិយាយមកអទេទេអញមិនអោយឯងប៉ះពាល់ទេវរូបនេះទេឯងមិនអាចយកបានជាដាច់ខាត មុននឹងស្លាប់តើឯងមានពាក្យអីចង់ដាំផ្ញើទេអាកញ្ចាស់ទេវរូបនេះអញគោរពនឹងថែរក្សាមកជាង10ឆ្នាំហើយអញស្រឡាញ់ស្មើជីវិតអអើយយ៉ាយើងក៏តាមរកមកជាង10ឆ្នាំហើយដែរឥឡូវនេះចែកឲ្យអញគោរពស្រឡាញ់ម្ដងទៅអាខ្លាកញ្ចាស់អញលាឯងហើយយើងចាំជួបគ្នានៅឋាននរកចុះ